ួយពីរនាក់ហ្នឹងប៉ិនគ្នាទេអើពេលខ្ញុំហៅអាប៉ូលីនសៃម៉ាប់ចាស់មីគីគេសប្បាយចិត្តគេថាអញ្ចឹងមានន័យថាគេថប់នៅក្រោមលំដាប់រៀងស្គមអើសៃម៉ាប់មីគីចាហ្នឹងហើយហ្នឹងហើយខ្ញុំថាសំនេះស្រីសងគេចោមអាចងអាចចំណងតឹងតឹងណាហើយរត់លៀនលៀនសាច់លៀនលៀននោះសាច់លើចាហ្នឹងហើយនិយាយលេងព្រមមែនស្ដាប់តែគេកម៉ាប់ក៏មិនដែរមុខគេស្អាតដែរកម៉ាប់ក៏មិនបែកដងដែរមិនអញ្ចឹងណោះព្រមមិត្តរបស់យើងចាចាអូតែចូលរំពេចតែហ្មងចាអរគុណក្នុងកម្មវិធីអរគុណតែកាន់លៀឆ្នាំលៀម៉ាក់ស្តមពូនឯងកម្មាប់ចឹងបើលៀបស្តមឲ្យដើរធ្វើអីគេឈីលីដូស្អាតហ្មងគេលួយជួយហ្នឹងមិនដាច់ត្រូវហ្មងណាគេយកឆ្នាំពណ៌គេមិនលៀបមនុស្សស្គមស្គមវាអត់បង្ហាញពីផ្ទៃបង្ហាញពីពណ៌គេច្បាស់តែបើមនុស្សដែលកម្មាប់គឺមានន័យថាផ្ទៃខ្លួនរបស់គាត់ធំជួយអាគីឡូចានេះចាស្រមៃនិយាយថាគេវាយអញជឿតើមិនទេអូអញជឿអត់តំក៏មានន័យថាហែងវាមានចិត្តចង់ជួយដែរជួយអីឲ្យមានពួកវាមើលចាឆ្នាំលៀបម៉ាក់ស្តមបច្ចេកវិទ្យាមកពីខាងប្រទេសជប៉ុនចាប្រិមិត្តរបស់យើងហើយត្រូវបាននាំចូលមកប្រទេសកម្ពុជាហ្នឹងគឺឆ្លងដោយក្រុមដែលគាត់មានជំនាញនិងបទពិសោធន៍ខាងឆ្នាំពណ៌ច្រើនឆ្នាំមកហើយហើយស្តមគឺជាឆ្នាំដែលត្រូវបានឆ្លងកាត់ការត្រួតពិនិត្យគុណភាពចេញពីរបូយ៉ាងត្រឹមត្រូវនៅខាងប្រទេសថៃចាស្តមគឺជាឆ្នាំដែលមានគុណសម្បត្តិទ្វេដងស្តមតាក់ទងចាយចាយបន្ត092 283និងមិនសាច់កដាកោហ្វ្រង់បេបេជាជំរឿនដ៏ល្អសម្រាប់កូនកោរបស់លោកអ្នកតាក់ទង012 8 97 21កងហ្វូឡុងបរិការទូរស័ព្ទដៃដែលឈានមកគេនៅក្នុងប្រទេសកម្ពុជាតាក់ទង016 777 075ចា៎អ្នកអរគុណទៅកាន់ត្រាក់ទ័រគូបតា MU457 កំឡុងសេះនិង49កំឡុងសេះកំឡុងខ្លាំងប្រើម៉ាស៊ីនត្រូបូអូយឆាសៃគេដាក់ spot រាប់ពាន់កំធើអាឡេអាឡើបឡែបឡែចាក្រុមចាចាគេទេដូចជាទេស៊ីខ្ញុំហុចធ្វើអត់ចេះអានស្វតថាគេទេស៊ីលើក្រោយកុំដាក់សក់ខ្មែរចឹងដាក់សក់អង់គ្លេសមកខ្ញុំស្រួលអានជាងព្រោះស៊ីងខ្មែរដែលឯងដាក់វាអាចបើខ្ញុំបច្ចេកសម្លេងតែខុសចាហ្នឹងហើយអញ្ចឹងគឺសម្រាប់អ្នកដែលគាត់ចង់ទិញត្រាក់ទ័រគូបតាសេរីថ្មីគឺអមយូចាការបាត់បានងាយស្រួលរហ័សហើយមានទំហំធំរឹងមាំចាហើយនឹងរហ័សធន់បំផុតអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានត្រាក់ទ័រគូបតាអមយូ75502និងអមយូ4902 complete អាចទៅមើលបាននៅភ្នាក់ងាររបស់គូបតាណាមួយដែលនៅជិតផ្ទះរបស់លោកអ្នកបំផុតប្រតែប្រយ័ត្នតិចឥឡូវដូចជាមានរបស់ខ្លាំងខ្លាយអញ្ចឹងអូគូបតាលក់ដាច់អញ្ចឹងគេបលំប្រិមិត្តណាហ្នឹងហើយអញ្ចឹងបើសិនជាទិញទៅរកក្រុមហ៊ុនបើគេឲ្យធ្វើត្រូវតិចទៅព្រោះរបស់ប៉ិតវាមានការធានាជូនដូចជារយៈពេល3ឆ្នាំហើយមានគ្រឿងបន្លាយគេផ្ដល់ឲ្យទៀតណាក្រដាសទៅ3ឆ្នាំមកជួយទេបាទគេធានាមួយឆ្នាំទៅឲ្យខ្ញុំទិញទៅតាចាងអរគុណទៅកាន់ឆ្នាំរបស់ថ្មីមកឆ្លាសម្រាប់បងប្អូនដែលគាត់មានបញ្ហាមាត់ថ្មីហ្វយចាអ្នកមានបញ្ហាក្លិនមាត់ឬក៏ថ្មីមិនសស្អាតទេហ្នឹងប្រហែលប្រាប់មកឆ្លាតាក់តងទិញ02 8166 71គេនិយាយឲ្យអ៊ីនមួយ spot ថាគេឈួតដល់ខ្លួនឯងអាន spot នេះគេដាក់អសខ្មែរហៅអង់គ្លេសផងឲ្យថាគេចាគេយត់និយាយចាញ់គេរឿងគេតោះអូនសៃម៉ាក់សៃម៉ាក់មកបន្តមកបើចាអឺនេះអូនហ្នឹងឯងបងសុំស្នើពីខាងប្រិមមបាយសុំស្នើពីខាងប្រិមមបាយតែគាត់ទៅមកគាត់សុំសួរបែបប៉ុនជំនាញបញ្ហាក្រុមគ្រួសារបើគាត់មករឿងទៀតបងព្រោះគាត់ពេលថាគាត់រៀបការហ្នឹងមករៀងយូរដែរមានកូនបើគាត់គិតថាបើកូនបើຕົកទាំងអស់ហ្នឹង3នាក់តែប្រពន្ធបើគាត់អឺយកចេញខ្លាយខ្លាចឹងតែឥឡូវសល់តែកូនម្នាក់ឯងមានយកចេញណងឯងនៅកូនអត់នៅឬក៏យកចេញអើកូនក៏យកចេញបើអត់នៅខ្ញុំយកអត់នៅឯងបងខ្ញុំយកឲ្យយកចេញឲ្យច្បាស់កន្លែងហើយនេះចាមកមកមកហ្នឹងឯងហើយក៏ពួកគ្នាមិននៅមួយយកចេញត្រូវចាហើយក៏ប្រហែលថាចាហើយក៏រៀបការនឹងមានសម្បត្តិពីពីមានអីត្រឹមត្រូវទេណាហើយឥឡូវនេះប្រពន្ធរបស់គាត់ចោះចេញចោលគាត់8ខែក៏ប្រហែលថាគាត់ធ្លាប់ទៅលួងទៅសុំអីចឹងត្រូវគ្នាវិញអញ្ចឹងណាប៉ុន្តែប្រពន្ធរបស់គាត់អត់ព្រមទេហើយស្រាប់តែរយៈក្រោយនេះឃើញផុសក្នុង Facebook ឃើញភ្ជាប់ពាក្យភ្ជាប់អីទៀតទាំងដែរអត់តាន់លេងលះដាច់សាច់ហើយមានសម្បត្តិពីពីអីទៀតក៏ចង់ថាប៉ដឹងបានអត់បានបងបានមួយម៉ាត់យ៉ាងខ្លីបានបងចុះគាត់ទៅនឹងកូននៅបងឬនៅគាត់កូននៅខាងបងផុសអូតែគឺចង់ទៅតែខ្លួនហ្មងដូចកំមុំអញ្ចឹងទៅហ្នឹងហើយដូចកំមុំអញ្ចឹងតែទេពគាត់មានកូន3ហើយយកចិត្តអស់2ហើយសល់តែ 1 ទេចាហ្នឹងហើយបងគាត់
ចង់យ៉ាងហ្នឹងចេះនឹងសុកសុកថែមិនគេហត់ចាំហ្នឹងឯងចាហើយគេថាចេះអូយមួយទៀតមុនរត់ទៅគេថាចិពាក់លុយនៅខាងរោងចក្រនេះជិត2000ដុល្លារគាត់សងទៀតហ្នឹងចេះបងប្រុសគាត់ប្រាប់មកអញ្ចឹងតែយើងអាចមកស្ដាប់សេចក្ដីខាងប្រពន្ធរបស់គាត់ដឹងយ៉ាងណាបងប្រុសញ៉ៃគាត់ឈានចូលខាងខ្លួនឯងហើយគឺស្ដាប់ជាងមិនថាប្រពន្ធគាត់វាខ្វក់ជាទូទៅមិនថាមនិតមិនថាភេរវមិនថាអ្នកណាទេភេច្រើនយើងនិយាយចូលយើងនិយាយមករឿងភេច្រើនគឺយើងចូលខ្លួនឯងតែគ្រាន់តែថាអ្នកខ្លះគឺចេតនានិយាយមកគឺព្យាយាមការពារចាចំណុចអាក្រក់ខ្លួនឯងនិយាយតែចំណុចដែលល្អរបស់ខ្លួនឯងចេញមកហើយចំណុចអាក្រក់ហ្នឹងគឺតម្លាក់តែគេទាំងអស់តែអ្នកខ្លះគឺគាត់និយាយចាំងតែចំណុចកដាលដែរតែគាត់ចូលខាងខ្លួនឯងដោយអចេតនានេះមិននិយាយតែបងប្រុសទេគឺវិន័យទូទៅទាំងអស់តែបើសិននៅក្នុងលក្ខខណ្ឌរឿងគ្រួសារបងហ្នឹងអាហ្នឹងយើងមិនដឹងថាម៉េចទេមានន័យថាវាព្រឹងពីមុនមកយ៉ាងម៉េចយ៉ាងម៉ាក៏យើងអត់បានដឹងពីរឿងគ្រួសាររបស់គាត់ដែរតែសំខាន់បងប្រុសគាត់សម្រាប់ចិត្តគិតថាដល់លែងលះហើយគាត់សួរប្តឹងបានអត់ចម្លើយមួយម៉ាត់បងបានមានន័យថាសិវិលគឺប្តឹងបានណាចាតោះសុំសនួរបន្តទៀតមកចាខាងបងស្រីម្នាក់ណាដែលគាត់ថាគាត់ពីមុនធ្លាប់តាក់ទងជាមួយសង្សាគាត់នឹងរយៈពេល2-3ឆ្នាំហើយក៏ប៉ុន្តែរយៈពេល2-3ឆ្នាំហ្នឹងអត់ទាន់បានការអត់ទាន់បានអីទាំងអស់ណាប៉ុន្តែក៏បានជ្រោះជ្រោះនៅមួយគ្នារហូតដល់គាត់មានកូនបន្ទាប់ពីគាត់មានកូនហើយខាងផុសហ្នឹងគេរបៀបដោះដៃអត់ព្រមទទួលខុសត្រូវគេថាកូនហ្នឹងមិនមែនរបស់គេទេអត់ដឹងថាបងណាគេអញ្ចឹងណាចាដល់ពេលហើយចាតាមបងស្រីហ្នឹងក៏សម្រាប់ចិត្តថាយកកូនហ្នឹងចេញក៏យកកូនហ្នឹងចេញហើយក៏បែកគ្នាដាច់ស្រែកមួយខាងផុសហ្នឹងហើយរហូតបានមួយឆ្នាំជាងបងស្រីហ្នឹងអាចធ្វើចិត្តបានអីបានណាចាអ្នកផុសហ្នឹងក៏គេមានអ្នកថ្មីដែរក៏ប៉ុន្តែគេនៅតែវល់រហូតតែមកវិញហើយគេថាគាត់អត់អាចរកណាគេល្អដូចដូចខាងបងស្រីហ្នឹងឯងហើយឥឡូវមកចង់ត្រូវគ្នាវិញទាំងខ្លួនឯងមានអ្នកថ្មីហើយនៅតែចង់រកត្រូវគ្នាមកបាវិញចឹងអ្នកតាក់តងមកហ្នឹងបងស្រីបងស្រីដែរគាត់ថាយកកូនចាញ់ហ្នឹងហ្នឹងឯងឥឡូវគាត់ថាគាត់មិនដឹងថាធ្វើម៉េចឲ្យដាច់ស្រែកគេចង់ទៅណានៅទៅទៅតាមស៊ើបហរគាត់រហូតហ្មងពីសំខាន់លើបងឯងហ៎បងបងស៊ើបគឺគាត់មិនទាន់ទំនើបដល់ IS ទេបងសំខាន់ថាបងឯងចង់ដាច់ស្លាស់ពីគាត់អត់សំខាន់បងចង់ព្យាយាមកិច្ចពីគាត់មែនអត់ចាពូម៉ែងនៅមួយគាត់3ឆ្នាំខ្ញុំជឿថាម៉ែងអាចនឹងស្គាល់កលុកកលៀនស្គាល់ចិត្តរបស់គាត់ស្គាល់មិនឯងមនុស្សប្រុសប្រមិត្តខ្ញុំនិយាយមែនតើណាមនុស្សដែលមិនថ្លៃបើយើងនិយាយថាថោកវាក្រពេកមនុស្សដែលមិនមានតម្លៃសោះអ្នកឯងមិននៅជាមួយនឹងគេ2-3ឆ្នាំហើយដល់ពេលមានកូនមិនដឹងថាកូនជាមួយអ្នកណាមែនកូនគាត់ហើយទោះបីអ្នកឯងមិនទាន់មានប្រពន្ធក៏ម្ដាយអ្នកឯងជាស្រីអ្នកឯងមិនមានប្អូនស្រីតែអ្នកឯងក៏អាចមានបងស្រីអ្នកឯងមិនមានប្អូនស្រីអ្នកឯងមិនមានបងស្រីតែម្ដាយអ្នកឯងជាស្រីចាមិនក៏ត្រូវប្រើភាកអញ្ចឹងចាហើយដល់ពេលទៅហើយដល់គេមកសាងខ្លួនគេលើកខ្លួនគេឲ្យខ្ពស់គេធ្វើអីដែលល្អសម្រាប់ខ្លួនគេត្រឡប់មករកគេវិញអត់មានណាគេល្អដូចឯងទេបងទៅណាក៏របៀបអត់ស្ងប់សុខដូចឯងចាំមុននឹងអ្នកឯងចាក់ចោលគេមុននឹងអ្នកឯងហាពាកសម្ដីនិយាយមកថាកូនមិនដឹងជាកូនអ្នកណាមនុស្សស្រីស៊ីចាប់ខ្លាំងណាមានន័យថាជីវិតនេះគឺស្ទើរតែប្រកុលឲ្យគេទាំង100ហ្មងបើសិនជាគេព្រមទទួលប្រកុលឲ្យគេហ្មងបានសុខចិត្តមកនៅជាមួយ2-3ឆ្នាំហើយសួរថាពេលដែលគាត់មានកូនគាត់គិតថានៅជាមួយគ្នា2-3ឆ្នាំស្រួលគេស្រឡាញ់ឬក៏គេគិតថាគាត់មានកូនគេអាចនឹងសប្បាយចិត្តមួយគាត់តែពាក្យដែលគេទទួលបានពីម៉ែឯងវិញម៉ែឯងនិយាយមិនទៅកាន់គេអញ្ចឹងម៉ែញ៉ាត់មានអារម្មណ៍ថាភ្ញាក់ឬក៏កាសគិតបងឯងនឹងមិនម៉ែមានអារម្មណ៍អញ្ចឹងទេចាសំខាន់ឥឡូវបងស្រីគាត់ចង់សួរថាធ្វើមិនឲ្យដាច់សំខាន់ម៉ែខ្លួនឯងបាញ់ចង់ដាច់អត់គាត់អត់ទាន់ទំនើបដល់ AI ទេបងសំខាន់ម៉ែចង់កិច្ចអត់ម៉ែចង់ផ្ដាច់អត់គាត់ខំហត់ទៅខែទៅនឹងទៅតាមទៀតតែខ្ញុំថាអញ្ចឹងបើសិនជាម៉ែនៅតែកិច្ចអត់ផុតហើយម៉ែគិតថាម៉ែវាកិច្ចតាមទៀតគេតាមទៀតខ្ញុំមានអារម្មណ៍ថាវាគ្រាន់តែជាលេសទេបងសំខាន់ថាយើងចង់អត់តែបើសិនជាម៉ែវិលទៅរកគាត់ណាសារនឹងដែរម៉ែបែកពីគាត់ម៉ែជួបព្រឹងប៉ុណ្ណឹងសារក្រោយអាចគាត់មើងងាយម៉ែអញ្ចឹងនឹងទៀតគាត់គិតថាគាត់ធ្វើបាបគាត់អត់បានឲ្យតម្លៃយើងគាត់មើងងាយយើងគាត់ຕົកយើងដូចជារបស់កាយអប់សុខរបស់គាត់ហើយនៅតែយើងព្រមទទួលយកគាត់ទៀតអញ្ចឹងថ្ងៃក្រោយយើងឥឡូវស្មាតោណាបើគាត់មិនសូវឲ្យតម្លៃឬក៏គាត់មើងងាយគាត់មើងងាយត្រឹម50-50ទេព្រោះឥឡូវហ្នឹងគាត់នៅឃើញតម្លៃយើងសារក្រោយពេលគាត់ចេញទៅម៉ែឯងគឺមិនស្មើនឹងសម្រាប់បាត់ជើងគាត់ផងយាយមែនតើហ្នឹងបើសិនជាម៉ែឯងនៅព្រមទទួលគាត់ទៀតចាសំខាន់ខ្លួនឯងធ្វើចិត្តឲ្យដាច់ជើងរឿងហត់គិតជើងអីវាងាយងាយសំខាន់យើងចង់អត់
ចាប៉ណ្ណឹងឯងចាពាក្យសុំជំនួយមួយទៀតមកពីខាងប្រិមេស៊ីបងប្រុសគាត់តេតទៅមកហ្នឹងគឺគាត់មានរឿងផ្ទាល់ខ្លួនរបស់គាត់ផ្ទាល់តែម្ដងដោយសារតែគាត់ហ្នឹងគឺបានឆ្លងគ្នាជាមួយនឹងមនុស្សស្រីម្នាក់ហ្នឹងរយៈពេលហ្នឹងគឺ10ឆ្នាំហើយ10ឆ្នាំហ្នឹងគឺរៀនមួយគ្នាតាំងពីអនុវិទ្យាល័យដល់រៀនសកលរៀនអីចឹងហើយគាត់តេតទៅគ្នាមកមិនអោយក្រោយមើលអីចឹងទាំងតែគាត់ហ្នឹងគឺគាត់ថាគាត់មានធូរធារអីចឹងដែរល្មមដែរហើយមើលទៅពេញចិត្តចាគាត់ប្រាប់ថាបើសិនជានិយាយរឿងឋានៈអីហ្នឹងគឺការនេះហ៎ចាចាគាត់ហ្នឹងគាត់បានជាហែហែគ្នាហែហែគ្នាហ្នឹងហើយហើយគាត់ប្រាប់ថាមើលទៅមិនដឹងថាម្ដាយក្មេកម្ដាយខាងស្រីអត់ដឹងថាគាត់មានបញ្ហាឬក៏មានអីឬអីចឹងក៏អត់ឲ្យតម្លៃមកគាត់អីចឹងណាហ្នឹងហើយដល់ពេលចឹងទៅគាត់ក៏ដាច់ចិត្តសួរទៅសង្សាររបស់គាត់ថាអូនឯងមានសាក់សួរមកអត់ឬមួយក៏ប៉ាអូនអត់មើលទៅគាត់មើលទៅអត់សូវពេញចិត្តបងអីចឹងណាហើយសង្សាររបស់គាត់នឹងក៏ប្រាប់មកគាត់តាមត្រង់គាត់ប្រាប់ថាយុវមខាងឪពុកម្ដាយរបស់គាត់នឹងគឺពេញចិត្តបងប្រុសហីអត់ពេញចិត្តកន្លែងណាបើស្រឡាញ់គ្នាកែតម្រូវគ្នាបានហ្មងហ្នឹងហើយតែគាត់ក៏អត់ដឹងថាគេអត់ពេញចិត្តនឹងខ្លះកន្លែងណាដែរព្រោះព្យាយាមសួរសង្សារទៅសង្សារក៏អត់ប្រាប់អញ្ចឹងដែរអញ្ចឹងមានន័យថាខាងសង្សារបងឯងសង្សារស្រីហ្នឹងក៏គេមានអារម្មណ៍ថាគេក៏ពេញចិត្តបានដែរចាមនុស្សដែលស្រឡាញ់គ្នាខ្ញុំនិយាយមែនតើទោះបីម៉ែឲ្យគាត់ពេញចិត្តទោះបីមានបញ្ហាអីក៏ដោយតែបើសិនជាគាត់ពីរនាក់ហ្នឹងគាត់ស្រឡាញ់គ្នាគាត់លះបង់គាត់ថាគាត់ទៅអីក៏ពួកគាត់ជំនះបានដែរតែមិនជំនះរឿងខុសឯណាប្រិមិត្តនិយាយមែនតើណាយើងជំនះរឿងដែលត្រឹមត្រូវគាត់អត់ពេញចិត្តកន្លែងណាក៏គិតថាពួកឯងស្រឡាញ់គ្នាពួកឯងដឹងតែចេះចុះអនាគតទៅឯងចេះចុះអញ្ចឹងពេលដែលគាត់និយាយអញ្ចឹងយើងធ្វើឲ្យខុសពីគាត់និយាយព្រោះនៅពេលហ្នឹងប៉ូលីសសួរណាចុះពេលដែលមានកម្មវិធីមានអីដែរទៅណាជាមួយគ្នាអីអត់ក៏ប្រាប់ថាចេះបើសិនជាមានកម្មវិធីអីនៅខាងពួកម៉ាក់ខាងបងប្រុសហ្នឹងគឺបងស្រីក៏ចេញមកទៅមួយហ្មងប៉ុន្តែបើសិនជាខាងស្រីដែលមានកម្មវិធីមានអីការពួកម៉ែហ្នឹងគឺអត់ដែរឲ្យបងប្រុសទៅជាមួយឯងគឺដល់ឆ្នាំអីចេះ10ឆ្នាំមួយទេ10ឆ្នាំអីអូចាហ្នឹងហើយអូយបកកែតាក់តងម៉េច10ឆ្នាំហើយ10ឆ្នាំហើយបីតែឆ្នាំទី1ហើយក៏ប្រាប់ថាចេះព្យាយាមនិយាយពាក់ព័ន្ធរឿងរៀបការដែរតែខាងស្រីគេថាអត់តន់ទេណាមួយឪពុកម្ដាយគឺអត់តន់ពេញចិត្តបង 100% ឲ្យបងប្រុសហ្នឹងគឺព្យាយាមជួយចិត្តឪពុកម្ដាយខ្លួនឯងចាហើយបងសុផក៏ព្យាយាមដែរទោះដឹងថាឪពុកម្ដាយមិនពេញចិត្តក៏នៅតែទៅរៀបថាធ្វើមកខែហើយនៅមកក្រាស់ទៅនិយាយអញ្ចឹងទៅហើយសង្សាររបស់គាត់ក៏អញ្ចឹងដែរគឺអត់ឲ្យតម្លៃគាត់ទៅអត់ឲ្យតម្លៃគាត់ហ្មងដែរគឺបើមិនសូវឲ្យតម្លៃហេតុអីក៏ម៉ែឯងអាចទ្រាំបានតែ10ឆ្នាំវាមានអីសេងដែលនិយាយទៅម៉ែចូលខាងខ្លួនឯងដែលយើងអត់ដឹងខ្លួនណាបងខ្ញុំជឿថានេះគ្រាន់តែរឿងនេះបើសិនតែខ្ញុំអូក៏តាំងទ្រូងម៉ែហ่าស្រឡាញ់គ្នាក៏ពិបាកតែអញ្ចឹងចាវាអញវាអញនឹងអញ្ចឹងដែរតែចាំហ่าរឿងវាដំណាក់កាលហ្នឹងហេតុអីក៏ម៉ែឯងទ្រាំបានដល់10ឆ្នាំអញ្ចឹងយ៉ាងចេះហើយក៏ទ្រាំបាន10ឆ្នាំហើយទ្រាំទៅទៀតទៅតាមម៉ាក់របស់មនុស្សស្រីអ៊ំប្រុសអ៊ំស្រីក៏គាត់ចិត្តរឹងម៉េះចាខ្ញុំជឿថាវាមិនមែនចឹងទេបងវាមានអីសេងហីព្រោះ10ឆ្នាំហើយខ្ញុំជឿអូយមនុស្សចាស់ទៅបីគាត់មិនពេញចិត្តមិនពេញអីយើងក៏តែចង់ឲ្យគាត់វាងាយស្រួលក្នុងការយកចិត្តណាមនុស្សចាស់ចាហើយនេះចង់ឲ្យហានចេះលទ្ធភាពវាស្មើគ្នាការងារក៏មានចឹងអញ្ចឹងមានន័យថា10ឆ្នាំហើយបើអត់មានអីអភិវឌ្ឍមិនអត់មានអីផ្លាស់ប្ដូរបានគាត់នៅតែមើលអត់ឃើញចំណុចល្អបើយើងគាត់ថាគ្រូសាស្ត្រស្មើហើយស្មើហើយក៏នៅតែប៉ុណ្្នឹងអត់មានចឹងមិនធ្វើអីលេចធ្លោឲ្យគាត់ទៅបើសិនជាគាត់អត់ពេញចិត្តយើងតាំងពីដំបូងអានេះខ្ញុំអត់អស់ចិត្តទេខ្ញុំមិនដឹងថាវាអញ្ចឹងមែនដែរឬក៏អត់ទេតែបើសិនជាមិនឯងថារឿងហ្នឹងអូនមកពិតជាទ្រាំបាន10ឆ្នាំមែនចាក៏ប៉ុន្តែឥឡូវហ្នឹងបងវានៅតែអត់យល់មិនដឹងបន្តធ្វើអីទៀតទេបងបើស្នេហាបែបហ្នឹងក៏បើចាប់ទេចាចង់ឲ្យហានចេះដែរគេនិយាយថាបានប្តីល្អគឺជាសំណាងរបស់មនុស្សស្រីហីតែបើបានម៉ែក្មេកល្អទៀតគឺវាមហាសំណាងហ្មងដូចម៉ែឯងក៏ដូចគ្នាបើសិនជាបើឯងស្រឡាញ់គ្នាជាមួយគាត់ហើយឪពុកម្ដាយម៉ែពេញចិត្តទេចាហាការស្រឡាញ់មកវាអត់អាចពេញលេញ 100% ហ្មងឯងព្រោះយើងអត់ត្រូវទទួលបានការស្រឡាញ់ការយកចិត្តទុកដាក់ពីឪពុកម្ដាយខាងស្រីទេតែសំខាន់គឺយើងមានបកគោលនេះម្នាក់ដៃជាដៃគូរបស់យើងគឺគាត់ផ្ដល់ក្តីសង្ឃឹមឲ្យយើងគ្រប់ពេលទោះបីម្ដាយគាត់មិនចូលចិត្តឪពុកគាត់មិនចូលចិត្តតែគាត់ព្យាយាមលួងលោមយើងបើយើងចេះយើងខំធ្វើអញ្ចឹងយើងខំធ្វើអញ្ចឹងថ្ងៃណាមួយគាត់គង់ពេញចិត្តយើងឯងតែសំខាន់មកខាងស្រីគាត់បានចូលរួមផងហ្នឹង
ចាគេបងើយដែរតាមគេដែរនឹងហើយគាត់ថាអត់ពេញចិត្តពាក្យថាអត់ពេញចិត្តវាទលំទលាយបើយើងចាស់មួយអ្នកក៏អត់ពេញចិត្តកន្លែងម្អែងកន្លែងនេះថាម្អែងយូរហើយដល់មានអីផ្លាស់ប្ដូរសមើលដូចមិនទាន់ចូលសួរខ្ញុំរឿងរៀបការរឿងអីសអានេះវាអាចថាគេមិនពេញចិត្តដែរតែបើនិយាយថាមិនពេញចិត្តគឺចម្លើយវាទលំទលាយអញ្ចឹងក្នុងអំឡុងពេល10ឆ្នាំហើយថាម្អែងអាចទ្រាំបានហើយរឿងនឹងវាយ៉ាងម៉េចមិនដិតក្រុមការងារបើយើងនៅក្នុងនេះអត់ដឹងទេបងចាមានតែម្អែងដែលជាសម័យខ្លួនឯងទេហើយខ្ញុំគិតថាបើសិនដល់10ឆ្នាំហើយក៏អ៊ំស្រីអ៊ំប្រុសចិត្តរឹងម៉េះចាឲ្យ10ឆ្នាំហើយបងញ៉ាត់ព្រមថាធ្វើអីឬក៏អាប់ក្រេតកម្មវិធីអីគឺឲ្យនាំប្រុសខាងប្រុសទៅឯងគឺឲ្យតែមានកម្មវិធីគឺខាងស្រីគាត់ទៅតែឯងរហូតចាបងប្រុសដែរបានចាំអត់ចង់បង្ហាញយើងមនុស្សដែលគេស្រឡាញ់ទៅមានកម្មវិធីអូមិនថាពួកម៉ាកម្មវិធីអីគឺត្រូវតែនាំទៅហ្មងហ្នឹងហើយនិយាយមែនតែគូគូអញ្ចឹងនាំមកហ្នឹងហើយនាំគូគូឲ្យវាសុបាយចិត្តក្នុងការបង្ហាញដៃគូយើងហ្នឹងបើមិនជាមនុស្សដែលគាត់ស្រឡាញ់គ្នាតែបើមនុស្សមិនស្រឡាញ់មិនចាំបាច់តកម្មវិធីមានមុខមានមាត់ខំតែស៊ីចុកអីធម្មតាជួនកាលសងសាខ្លួនឯងឬថាតុកគេមានតុកមកខាងពីរសុខចិត្តអង្គុយទល់មុខគ្នាអង្គុយជិតគ្នាអាហ្នឹងដូចគាត់ខ្មាស់គេនៅក្នុងការបង្ហាញយើងចាអញ្ចឹងម៉ៃគួរតែពិចារណាទៅតាមហ្នឹងថាម៉ៃអាចតស៊ូរួចទៀតអត់បើមិនជារឿងវាដល់ដំណាក់កាលហ្នឹងហើយតែបើមិនឯងសួរអារម្មណ៍សួរមកខ្ញុំហ្មងថាណៃនៅទៀតអត់ខ្ញុំអត់បានដល់10ឆ្នាំមកឬឆ្នាំទី1ទី2ខ្ញុំតែបាត់ហើយចាខ្ញុំអត់អាចមកលះបង់ការស្រឡាញ់ខ្លួនឯងឲ្យដើរទៅមុខតែមួយខាងទេពេលខ្លះមានថាវាចំណាយពេលច្រើនពេករហូតដល់មានថាខាត់ពេលវិញចាខាន់ខាត់សាហាវ10ឆ្នាំហើយចាតោះអានខមមិនប្រែប្រមាត់ចឹងតិចអូនអាសមៈចានេះសុំការខមមិនមកពីខាងប្រែមេស៊ីបងផងដែរគាត់តែកទៅមកមិនតាមទូរស័ព្ទទេគាត់ប្រាប់ថាចូលរួមពាក់ព័ន្ធជាមួយនឹងរឿងស្នេហាមុននឹងដែលប៉ូលីនលើកឡើងហ្នឹងគឺគាត់ប្រាប់ថាឲ្យបងផងហ្នឹងគឺទៅនិយាយមើលខាងស្រីដាច់សាច់គ្នាហ្មងទៅក៏បន្តទៀតវានាំខាត់ពេលខាត់ចំណាយពេលវេលាអភិយាជាមួយនឹងម្នាក់ស្រីហ្នឹងឯងព្រោះមើលទៅម្នាក់ស្រីហ្នឹងគឺដូចមនុស្សនិយាយចឹងគឺឲ្យតម្លៃគាត់ទេមើលទៅគេក៏មានជំរឿនផ្សេងហើយមើលទៅក៏បានជាអត់ព្រមបង្ហាញមុខបងប្រុសឲ្យខាងមិត្តភ័ក្តិបងប្អូនឯងបានដឹងចឹងហ្នឹងឯងចាអរគុណនេះឥឡូវយើងសុំតែខមមិនប្រមាទបើយើងបន្តទៀតពីខាងបងឈ្មោះថាម៉ោង1កុំខឹងនឹងខ្ញុំអីបើយើងមិនព្រមគេក៏មិនហ៊ានដែរគាត់រឿងហួសនៅមួយគ្នា3ឆ្នាំឯងគេថាមិនដឹងកូនអ្នកគេហើយពីខាងបងឈ្មោះថា Naden Style Thailand ក៏ថាចំមួយឆ្នាំមិនមែនធម្មតាទេហើយពីខាងបងម៉ោង1ក៏ប្រាប់ថា10ឆ្នាំហ្នឹងមានចំណាយលុយទៅឲ្យខាងស្រីទេហើយពីខាងបងឈ្មោះថាតារារាជរកថ្មីទៅពីខាងបង Naden Style Thailand ខ្ញុំប្រើពេលតែកន្លះខែម៉ែឪខាងគេពេញចិត្តហើយចុះបងហួសហួសហើយតែដឹងថាចាគាត់ចង់ឲ្យមើលខ្លួនឯងសិនណាហើយពីខាងបងម៉ោង1ក៏ប្រាប់ថាប្រោះសោះខ្វល់ម្លេះបោកចុកលុយចាយហើយចាហ្នឹងហើយចាមានហ្នឹងចាអរគុណសម្រាប់តិចសិនគីឡូអាគាត់ថាសម្រាប់លក់ដូរលក់អីទេអត់មាននិយាយម៉ងម៉ងលក់ទៅគាត់អភីទាំងពីរនេះវាអត់រូពេលចឹងវាណូផៅឡើយលក់មកប្រកាសមកលឿនអាយសម្រាប់នឹងលក់អីអូចុះសិនបងសុំមួយម៉ាត់សិនអូអត់ទេអូន55ឯងបើមានអូយប្រាប់ពីទៅលក់អវ៉ាន់របស់តាវោមិនបានទេអូនម៉ោងក្រោយបងអើប្អូននិយាយពេញតែម្ដងចាប្រិមិត្តថ្ងៃ11 12 13ឌីឌីមេគីហៃសពៅទៅលក់អវ៉ាន់នៅបាត់ដំបងនៅបាត់ដំបងជួយគ្រប់ត្រួតផងទៅអ្នកពេញតែមកលេខមណ្ឌលគីឡូមកចាសុំ92ប្រកាសមក092 23អា092 92 23 24 092 92 23 24ឬក៏តែមកលេខគីឡូ061 23 24 25